សម្ដេចមហាបវរថាបដ័យហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជាបានដឹកនាំកណៈប្រតិភូអញ្ជើញចាក់ចែងពិធីគណីភំពេញហើយដើម្បីទៅចូលរួមកិច្ចប្រជុំកម្ពុនីនីនៅទីក្រុងគុណមិញនៃសាធារណរដ្ឋប្រជាមនិតចិនដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី6និងទី7ខែវិច្ឆិកាឆ្នាំ2024 សម្ដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដឹកនាំគណៈប្រតិភូចាក់ចែងពីកម្ពុជាឲ្យនៅរុស្ស៊ីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024ដើម្បីចូលរួមកិច្ចប្រជុំកម្ពុលសំខាន់ចំនួន3នៅទីក្រុងគុនមីងខេត្តយូណានសាធារណរដ្ឋប្រជាមនឹកចិនកិច្ចប្រជុំទាំង3នោះរួមមាន កិច្ចប្រជុំកំពូលមហាអនុតំបន់មេគង្គហៅ GATT-GMS លើកទី8ក្រៅមូលបដ្ឋឈ្មោះទៅកាន់សហគមន៍កានតែប្រសាឡាងតាមរយៈការអភិវឌ្ឍដែលជំរុញដោយអ្នកវិនិយោគកិច្ចប្រជុំកំពូលកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ច Ayeyawady ចៅប្រាយាមេគង្គ EX-MEX លើកទី10 ក្រោមមូលបទឈ្មោះទៅកាន់ការតបជອບដោយរលុនសម្រាប់សមាហរណកម្មអនុដំបន់មេគង្គនិងកិច្ចប្រជុំកំពូលកម្ពុជាកិច្ចសហប្រតិបត្តិការកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាមហៅ GATT CLMV លើកទី11កราวមូលបတ်មិត្តភាពនិងសាមគ្គីភាពសម្រាប់សហគមន៍ប្រកបដោយភាពធននិងវិបលរភាពដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី6ដល់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2024នៅទីក្រុងគុនមិញខេត្តយូណានសាធារណរដ្ឋប្រជាណិតចិនអញ្ជើញអមដំណើរសម្តេចតេជោរូមមានលោកអបាណិជរដ្ឋម न्त्री សុកចិនដាសោភីរដ្ឋមន្ត្រីកាបរ៉ទេនិងសហប្រតិបត្តិការអន្តរជាតិ លោកតេសរតមន្ត្រីឈៀងយ៉ានារ៉ារដ្ឋមន្ត្រីមន្ត្រីចាន់គពុនៃរាជរដ្ឋាភិបាលឋានៈដឹកនាំមកពីសហភាពពាណិជ្ជកម្មនិងសមាគមអង្គការកម្ពុជាផងដែរបាទតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកិច្ចប្រជុំកម្ពុជាទាំងនេះ និងពិនិត្យលទ្ធសមត្ថភាពដែលសម្រាប់បាននឹងកំណត់ទិសដៅអនាគតសម្រាប់ការពង្រឹងកិច្ចសហប្រតិបត្តិការនឹងជំរុញបំផែននៅទំនុកចិត្តទៅវិញទៅមកក៏ដូចជាពង្រឹងភាពជាដៃគូក្នុងចំណោមບັນดาប្រទេសសមាជិកដែលរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការលើកកម្ពស់សុខធម្មលភាពរបស់ប្រជាជនក្នុងដំបង ព្រមតាមបញ្ជាថងដែរអំពីសារៈសំខាន់នៃសន្តិភាពប្រកបដោយនិរន្តរភាពនឹងការអភិវឌ្ឍប្រកបដោយចីរភាពយូអង្ង្វែងក៏ដូចជាការរួមរស់ដោយសន្តិសហវិជ្ជមានក្នុងចំណោមប្រទេសសមាជិកក្នុងអំណងបេសកកម្មនៅក្នុងទីក្រុងគុនមីងសម្ដេចធិបតីក្រុងនឹងមានជំនួបទ្វេភាគីជាមួយថ្នាក់ដឹកនាំនិងធរជនបរទេសផងដែរ